អូយណាអត់ប្រឡងទៀត នេះជាភាគ3ដែលភាគបញ្ចប់ហើយគឺជាភាគដែលជូរចត់ហើយក៏ជាភាគដែលសប្បាយហើយក៏ជាភាគដែលជោគជ័យហើយនិយាយរួមទៅគោលដៅដែលយើងចង់មកគឺយើងមកដល់ហើយអ្វីដែលយើងចង់បានគឺយើងបាននិយាយរួមទៅគឺជោគជ័យខ្លាំងមែនតើបងប្អូនមកជើងនេះលងព្រីងលងវែងលងស្អីទេមួយទៀតភ្លេចឈ្មោះបាត់ហើយហើយត្រីវាមិនបាញ់និយាយទេបងប្អូន1 2 3 4គីឡូធំធំណាស់ហើយបាញ់ក៏បានទៀតកញ្ចូលជ័យក៏សម្បូរដែរតំបន់នេះសម្បូរសម្បីតែសត្វស្លាបសត្វដើរដីអូសម្បូរសម្បូរសប្បាយជើងនេះយល់ទេធ្វើដំណើរចេញពីកន្លែងដេកយប់មុនបងប្អូនឡើងមកលើទៀតដំណាក់ទី3និយាយរួមយើងដេក3កន្លែងហើយ3វីដេអូនេះដើរដេករហូតដើរដល់តាណាមើលថាតំណងដេកគឺយើងដេកហើយកន្លែងនេះទីតាំងលើនេះគឺស្អាតបងប្អូនដីស្មើអត់មានថ្មអត់មានដូចលើកមុនដេកស្រួលបងប្អូនអើយហើយហេតុផលខ្ញុំយកកុំព្យូទ័រខ្ញុំតាមអញ្ចឹងបងប្អូនស្រួល copy file ហើយកន្លែងហែលទៅដោះនុយម្នាក់ឯងទៅត្រើយខាងនោះគេថាទឹករៀងជ្រៅគួរសមដែរហើយយើងបោះតង់បែបនេះបងប្អូនកន្លែងគឺដេកស្រួលទីបំផុតអ្វីដែលខ្ញុំចង់បានគឺបានណាបងប្អូននេះខ្ញុំចង់ដេកកន្លែងនឹងមែនតើដោយសារហេតុអីអឺវាស្មើវាស្អាតវាមានដើមស្លាច្រើនសម្រាប់អ្នកបោះតង់ត្មងបានគ្រាន់ឃើញប្លង់ហ្នឹងមិនចូលចិត្តសម្រាប់អ្នកអត់សូវចូលចិត្តបោះតង់អ្នកដើរលេងធម្មតាអត់ទេបងប្អូនអ្នកចូលចិត្តបោះតង់គ្រាន់ឃើញចូលចិត្តហ្មងហើយមកដល់កន្លែងនេះគប់បានត្រីមួយអត់បានថតធំបងប្អូនជិត4គីឡូជាងធំ3 4គីឡូត្រីធំហើយក៏ដើរមកលើមកគឺសម្រាប់ផឹកកាហ្វេនិយាយរួមទេខ្ញុំខ្ញុំកាត់ចោលច្រើនណាស់ប្លង់បងប្អូនវែងវីដេអូនឹងវែងវែងខ្លាំងមែនទែនខ្ញុំនឹងកាត់ពីណាទៅណាមិនដឹងធ្វើម៉េចកាត់ចោលច្រើនម្ដងទៅហើយបងប្អូនឃើញនេះស្អាតណាស់ទេសភាពនិយាយមែនដូចគំនូតិចដូចស្អីតិចថាវាស្អាតអូខ្ញុំសរសើរខ្លួនឯងដែរចេះតែបានដល់កន្លែងហ្នឹងហើយនាំទស្សនភាពទាំងអស់ហ្នឹងចែកឲ្យបងប្អូនដែលកំពុងតែនៅតាមគេហដ្ឋានបានទស្សនាហើយស្អាតមានថ្មមានដើមឈើអង្គុយជ្រកហូបកាហ្វេហូបបាយអីបានមកឆ្ងាញ់មកមកឡូយយរុំមកមកស្អាតបណ្ដោយហើយពួកយើងអង្គុយសម្រាប់ដាក់កាហ្វេពេលនេះគឺដាក់ដើម្បីឲ្យមានកម្លាំងនិង power បន្តទៅលើទៀតសារគ្នាយើងក៏មកបងប្អូនថ្ងៃនេះគាត់សម្រាប់សារគាត់សុំសម្រាប់មួយថ្ងៃស្អែកមកគាត់បន្តដំណើរមកសារថ្ងៃនេះគាត់អស់ហើយគាត់មកដល់កន្លែងដេកគាត់អចងប់ឲ្យគាត់សម្រាប់យកកម្លាំងដើម្បីប្រយុទ្ធស្អែកទេហើយខ្ញុំប្រយុទ្ធ3 4ថ្ងៃនេះគឺខ្ញុំឡើងមកគឺខ្ញុំអត់ឈប់អត់សម្រាប់អត់ដេកអត់នៅអត់ពូនអីទាំងអស់គឺដឹងតែដើរបបក់មួយថ្ងៃមួយថ្ងៃយើងមកបើថាពលាដីវិញនឹងទៅដល់ណាដែរបងប្អូនហើយលាតែខោត្រឹមជង្គង់ទេវាត្រឡប់ខ្ញុំតាំងពីក្មេងហើយត្រឡប់នេះមិនល្អប្រហែលទេមកដល់នេះក៏បានត្រីមួយទៀតបាន2បាន3បាន4នេះរាប់មកវិញអស់ហើយកន្លែងនេះហឹបគាត់មកបានធំគួរសមខ្ញុំក៏សាកមកគប់តាមនេះតែអត់ខំខ្ញុំសង្កេតថាអត់ខំខ្ញុំគិតថាអូប្រហែលជាមានបញ្ហាអីខុសប្រកដីអញ្ចឹងគាត់ថាទៅលើទៀតអូយសម្បូរត្រីណាស់ត្រីខ្ចៅវិញនឹងយកទៅណាទៅថារាប់តែរាប់មិនអស់ទៀតនឹងអង្គុយរាប់មួយឆ្នាំមួយជីវិតទេរាប់អស់ត្រីហ្នឹងហើយកន្លែងនេះឈោបងប្អូនអាកតាបស្ពីកាមេរ៉ាខ្ញុំស្ពីខ្ញុំស្ពីជាប់វារហូតតែបដាចូលទឹកដួលអីនៅរេស្តង់ហើយគប់បងប្អូនគប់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 ស្រាប់មានណាវាវាខំវាខំវាខំរបៀបវាខំធម្មតាវាខំឲ្យយើងដឹងខ្លួនខ្ញុំចេះឆ្ងល់ស្អីញាក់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 មកធំបងប្អូនធំអានេះប៉ុណ្ណាបានតែថ្លឹងនោះហើយហ្នឹងចង់បើគ្នាវាទាញទាញដុំយកលោកសក្រក្រក្រអាអង្គយ៉ាពេលបើកនេះវាទាញតែធំថៃធំមកគេមែនធំធំខ្លាំងហើយតែកោជាប្រភេទថៃម្យ៉ាងដែលខ្ញុំទុំតែចេះលេងថ្មីថ្មីនេះទេប៉ុន្តែមានអារម្មណ៍សប្បាយសប្បាយសប្បាយខ្លាំងខុសពីត្រីរស់ម្យ៉ាងមកយកមិនអាចប្រៀបធៀបគ្នាបានម្យ៉ាងម្នាក់ដោយសារត្រីប្រភេទនេះវាចូលចិត្តទាញវាចូលចិត្តទាញចូលឈើត្រីឆ្ដោទេរស់បើវាទាញយើងកោះមកទំហឹងមកទៅដល់លើគោកយើងហើយទៅដល់លើទឹកវាហើបអាត្រីនេះអត់ទៅលំមិចលមួលបកាច់បកិនពេញមកទឹកនឹងយកវាងំបានមួយមួយពេលខ្លះយើងបុកពុះដែរដោយសារពេលខ្លះវាទាញវាទាញមកកម្លាំងវាទៅបាតយើងគិតថាអូត្រីនឹងធំខ្លាំងអីចឹងទៅតែវាធំមែនទាញខ្សែយើងចង់ដាច់ដូចត្រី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 3គីឡូស្មើត្រី5 6គីឡូត្រីស្ទឹងមកមកដោយសារកម្លាំងវាគុណនឹង2ហើយជាប្រភេទត្រីនេះវាវឹកហាត់រាប់ឆ្នាំហ្នឹងវាបកកាយហែលទឹកស្រាប់ទៀតហើយបូកផ្សំវានៅមួយវានៅជាមួយបូកផ្សំវានៅក្នុងទឹកទៀតធ្វើអាការហែលទឹកវាលឿនម្លាស់ទីលះអញ្ចឹងការយករបស់យើងបច្ចេកទេសរបស់យើងបើថាអត់លឿនអត់ហាដូចវាទេគឺដេកវាដោយសារអីវាមុជទៅក្នុងឈើក្នុងថ្ម។